គោខៀវមកពីសាធារណរដ្ឋប្រជាមានិតចិនកងយីហាង3ទឹកតែប៉ុណ្ណោះសម្រាប់អ្នកទាំងពីរចាំមើលមើលថាតើអាចដល់ទឹកទី3ឬមួយក៏យ៉ាងណាបាទដឹងតាបុកមកឆ្ងាញ់ហើយបាទគូនេះអរគុណដល់ភេសជ្ជៈបើកម្លាំងមួយត្រង់បាទញ៉ាំភេសជ្ជៈបើកម្លាំងមួយត្រង់ឆ្ងាញ់បាទរសជាតិដិតជ្រៅយ៉ាក់មួយជើង បាទគៀងគៀងពីយេនីណាជាត់មួយជើងទៅមកងក់ដៃបាទកីឡាករចិននាពេលបច្ចុប្បន្ននេះគាត់ចេះមកកាផ្លេបាទទាំងកែងទាំងជង្គង់បាទចាំមុនគឺថាជំនាញដៃហ៎ប៉ុន្តែឥឡូវអត់បានទេកែងគាត់ចេះដែរចូលមួយដៃទាត់មួយជើងបាទញាក់ញាក់ ញាក់ពីកីឡាករចិនបាទអកសម្លក់សម្លឹងគ្នាមួយចូលមួយដៃអត់ត្រូវជង្គង់ចេញនេះណាជង្គង់កីឡាករចិនជង្គង់បាទលោកកញ្ញាកដាលបាទបាទចាប់បំបែកបាទទស្សនាជាបន្តទៀតបាទញ៉ាំភេសជ្ជៈបើកម្លាំងមួយត្រង់ឆ្ងាញ់រសជាតិដិតជ្រៅ ធាក់ចន្ទើរីមានរបស់ជេនីណាបាទញាក់ញាក់តាមចូលបាទតាមចូលចូលពីកងយីហាងយីហាងចូលមិនមិនដៃជង្គង់ជេនីណាយ៉ាងទុតចូលសបព្រះរៀមពេញរបស់កងយីហាងចូលមកដៃទាត់ជើងសបពីជេនីណាណាបាទចេញច្បាស់ច្បាស់បាទជាតិដូចបាទភេសជ្ជៈបើកម្លាំងត្រង់ បាទញាក់ញាក់ពីកងយីហាងកងយ៉ាងពីរដៃទាត់មួយជើងអូបាទច្បាស់ច្បាស់មែនទែនបាទញាក់របស់បាទយេនីណាញាក់ពីកីឡាករចិនបាត់កែងអត់ត្រូវជង្គង់មួយត្រូវទាត់មួយជើងរបស់យេនីណាអើបាទឆ្ងាញ់ណាស់ទាត់ជើងក្រោមមួយទៀតទាត់ទៅមកបែកផ្កាត្រែងទាត់ជើងក្រោមបែកលើសងវិញ បាទញាក់ញាក់ទាត់ជើងក្រោមអត់ដល់មួយជើងទៀតរបស់បាទកងយីហាងញ៉ាំភេសជ្ជៈបីកម្លាំងទៅត្រឆ្ងាញ់រសជាតិដិតជ្រៅទាត់ទាត់ជើងក្រោមពីកងយីហាងសោវិញវាយចូលពីម្ដាយញាក់ញាក់ទាត់ជើងក្រោមទាត់ទៅមកចូលជ្រៅស្រាំពីកងយីហាងហើយលោកពេជ្រកាត្រីកែងទាត់មួយជើងមកយ៉ាងណាជ្រៅស្រាំពីកងយីហាងណាទាត់ជើងក្រោមពីកងយីហាង ញាក់ញាក់ទាត់មួយជើងរបស់ជេនីណានេះកំណាច់ក៏កុំជេនីណាចូលកែងកែងទាត់ជើងក្រោមកែង1 2 1 2ហូមួយអអូអូបាទកំស្រែកឡើងភ្លក់កំលេងបាទជួយចិត្តពេកមិនធម្មតាទេបាទញាក់ញាក់តាមចូលទៀតទាត់ជើងក្រោម ញ៉ាំភេសជ្ជៈបើកម្លាំងមួយស្រោឆ្ងាញ់រសជាតិដិតជ្រៅបាទទាត់បាទគៀងគៀងបាទពីកងយីហាងទាត់មួយជើងរបស់យេនីណាកែងរបស់យេនីណាអូបាទអត់បញ្ហារង្វាន់នៅជិតខាងឡើ168ឡាគុណ10បាទរកឃើញម្ចាស់រង្វាន់17នាក់បន្ថែមទៀត បាទញាក់ញាក់មួយជើងចតទៅមកវាយម្ដាយទៀតបាទញាក់ញាក់ធាក់ចន្ទរីមានរបស់ជេនីណាធាក់ចន្ទរីមានរបស់ជេនីណាម៉ាំងទៀតកោមួយដៃអោកជង្គង់ជេនីណាជង្គង់ជេនីណាជង្គង់ជេនីណាបាទចូលមួយ ញាក់ញាក់អញាក់ញាក់តាមចូលឆាក់មួយជើងអត់ចេញផុតបាទសម្លក់សម្លឹងគ្នាគៀងបាទអមានណាចេញមួយទាត់មួយជើងរបស់កងយីហាងយ៉ាចេញអត់ផុតពីយេនីណាដាក់ចន្ទុរីវាទាត់ទៅមកម្នាក់មួយជើងញ៉ាំភេសជ្ជៈបើកម្លាំងទៅត្រឆ្ងាញ់រសជាតិដិតជ្រៅ រង្វាន់នឹងច្រើនស្រិតស្រាប់នៅត្រង់វត្តកំប៉ុង ជាពិសេសរង្វាន់អាទិត្យខាងល្អ168ឡានទៅដល់បត់មកកែងអោបជាប់ពីកណ្ដាបាទបំរុងលើកកែងតែលោកអាញាកដាលចាប់កបែកតាន់តាមចូលបាទពីកងយីហាងទាត់មកជើងរបស់កងយីហាងចាប់ជើងជាប់មួយដៃពីរដៃបាច់ផ្កាត្រែងពីយេនីណាកែងកែងអូបាទស្ដាប់លោកអាញាកដាល បង្គោលស Neutral Corner សូមសម្រួល បាទឥឡូវបាទសូមសម្រួលទៀតគៀងហើយពីកងយីហាងញាក់ញាក់អក់មួយជើងក្រោមធាក់ចេញវិញពីយេនីណាបាទតាមជូលតាមជូលពីកងយីហាងមួយកែងអត់ត្រូវជង្គង់យេនីណាជង្គង់យេនីណាកែងរបស់កងយីហាងបាទតែកែងមិនទាន់ចំចំណុចដែលសំខាន់ធ្វើឲ្យបាយទេបាទ បាទញ៉ាំភេសជ្ជៈបើកម្លាំងមួយស្រោឆ្ងាញ់រសជាតិដិតជ្រៅស្អីចោលជើច្រត់តែមិនត្រូវបាទតាមចូលពីកងយ៉ាងទាត់ជើងក្រោមធាក់មួយជើងមួយជើងរបស់យើងនេះណារំទាស់ជើងទិសសមុទ្រតាមចូលមួយដៃរបស់កងយ៉ាងកងយ៉ាងវាយលឿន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 ហឺញាក់របស់យើងនេះណា ញ៉ាំពេកចាក់បើកម្លាំងបញ្ច្រកឆ្ងាញ់រសជាតិអត់ជើងបំរុងលោកចាក់មួយជើងរបស់យើងនេះណាបាទអូបាទបាទសបាយសបាយវាយគ្នាមកឆ្ងាញ់ប្រហែលអត់បានទេគូនេះចាក់មួយជើងចំទើរៀមរៀមរបស់យេនីណាមកវិញហើយបាទពីកងយីហាងកងយីហាងសម្លក់សម្លឹងរកកន្លែងហើយបាទចេញដៃឲ្យចេញជើងជាមើលសិនចូលមួយដៃ ដាក់មួយជើងមកយើងនេះណានេះណាចាប់អោបបាទហូមួយដល់បងណាបាទតាមចូលពីកូនយីហាងកូនយីហាងបាត់មកកៃស្លឹកឆាបតែជើងនេះណាទៅផុតតាន់ចាក់មួយជើង ចប់លើកទី3 Finish Fight បាទសូមអរគុណ